រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ទីមេណាស៊ីបងបងតើបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជាមួយនឹងម៉ូតថ្មីមួយម៉ូតទៀតឯណាបងបងដែលមានលេខកូដសម្គាល់ GT 106បងបង GT 106គឺជាលេខកូដសម្គាល់បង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 អាចកលេចមើលម៉ូតគេសិនបានស្អាតខ្លាំងមែនទែនបងបងសម្រាប់ម៉ូតនេះបងបងប្រភេទស្បែកបងអូនបញ្ជាក់ជូនបងបងបន្តិចបងបងស្បែកគឺយើងធ្វើចេញពីស្បែកគោសុទ្ធ100%បងបងស្បែកគោសុទ្ធ100%បងបងបាច់ចាំមានការភ័យបារម្ភទេណាបងបងព្រោះយើងមានការធានាជូនចេញពីក្រុមហ៊ុនមកថាវាជាប្រភេទស្បែកគោសុទ្ធ100%បើប្រភេទធ្នេដេនៅខាងលើស្បែកជើងនេះវិញបងបងអាចកលេចមើលបានណាបងបងធ្នេដេគឺយើងដេដោយដៃផ្ទាល់បងបងដេដោយដៃដេយ៉ាងប្រទៀនចេញមកគឺប្រណិតជូនបងបងទាំងអស់គ្នាតែម្ដងជូនបងបងបាច់ចាំមានការភ័យបារម្ភអីណាបងបងសម្រាប់ប្រភេទម៉ូតនេះគឺស្អាតព្រីមៀមខ្លាំងមែនទែនតែម្ដងបងបងគេមកជាមួយនឹងពណ៌សូកូឡាបងបងអាចមើលបានណាបងបងគឺស្អាតព្រីមៀមខ្លាំងមែនទែនបងបងចង់ពាក់ជាប្រចាំនៅផ្ទះក៏បានបងបងចង់ពាក់ទៅចូលរួមកម្មវិធីតិចតួចក៏បានធ្វើការជាប្រចាំថ្ងៃក៏បានដែរបងបងគឺស្អាតដូចគ្នាប្រភេទម៉ូតនេះណាបងបងអាចមើលបានគឺស្អាតខ្លាំងមែនទែនបងបាននិយាយពីប្រភេទបាតនៅខាងក្រោមនេះវិញណាបងបងប្រភេទបាតនេះគឺយើងធ្វើចេញពីបាតក្រែបសុទ្ធ100%បងបងបាតក្រែបសុទ្ធ100%ការពាររោគភាពរអិលការពាររោគការសេះរជូនបងបងទាំងអស់គ្នាបានមកឆ្ងាញ់តែម្ដងបងបងដើរលើអត់ដើរលើក្របមានល្អិលឯណាបងបងអូនហ៊ានធានាជូនបងបងដូចគ្នាអញ្ចឹងសម្រាប់ប្រភេទម៉ូតនេះណាបងបងប្រភេទម៉ូតនេះគឺយើងមានទំហំចាប់ពីទំហំ39រហូតដល់ទំហំ44បងបងគឺយើងមានគ្រប់ទំហំគ្រប់ខ្សែទាំងអស់ជូនបងប្អូនទាំងអស់គ្នាតែម្ដងហើយអ្វីដែលកាន់តែពិសេសទៀតបងបងគឺយើងកំពុងតែមានការ promotion ពិសេសខ្លាំងមែនតើហ្មងសម្រាប់ម៉ូតនេះហ៎បងបងចឹងបើសិនជាបងបងស្រឡាញ់និងពេញចិត្តបងបងគ្រាន់តែតម្លាក់លេខទូរស័ព្ទបងជាមួយនឹងទីតាំងហើយជាប់ជាមួយនឹងលេខកូដសម្គាល់ដែលមានលេខកូដសម្គាល់ GT 105បងបង GT 105ហើយតម្លាក់ចូលខាងក្នុង tag ឥឡូវនេះដើម្បីទទួលបាន promotion ដ៏ពិសេសមួយនេះហ៎បងបងចឹងប្រញាប់រួសរាន់ឡើងហ៎បងបងចំនួនគឺមានកំណត់អរគុណច្រើន។